សួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំធ្វើវីដេអូមួយហើយវីដេអូហ្នឹងផ្ញើជូនជាពិសេសសម្រាប់បងប្អូនអ្នក design បាទដោយសារខ្ញុំមានក្រុម Telegram មួយដែលខ្ញុំបង្កើតឡើងបាទហើយក្រុមហ្នឹងឈ្មោះថា Freepik Premium 4KH បាទអញ្ចឹងជាក្រុមមួយដែល download ឯកសារចេញពី website Freepik បាទជូនទៅដល់បងប្អូនអ្នក design ហ្នឹងដោយឥតគិតថ្លៃបាទគាត់ស្នើសុំមកខ្ញុំ download ជូននៅក្នុងក្រុម Telegram មួយហ្នឹងបាទមកដល់បច្ចុប្បន្នគឺយើងមានសមាជិកដល់ទៅ2072នាក់ហើយបាទហើយនៅក្នុងនេះភាគច្រើនគឺជាអ្នក design បាទខ្ញុំគិតថាអញ្ចឹងព្រោះក្រៅពីអ្នក design គាត់អត់នៅក្រុមហ្នឹងព្រោះវារំខានញ៉ៃញ៉ៃសារថ្ងៃមួយថ្ងៃរាប់រយសារបាទហើយសូមបញ្ជាក់ថាខ្ញុំបានទិញគណនី Freepik Premium ហ្នឹងមួយគណនីសម្រាប់ប្រើប្រាស់ download ជូនក្រុមទាំងមូលតែម្ដងគឺអត់មានតម្រូវការផ្ទាល់ខ្លួនទេបាទគឺខ្ញុំ download ជូនពួកគាត់ហើយ download ហ្នឹងអត់ទាលុយអត់ទាកាក់ទេបាទអ្នកចូលរួមហ្នឹងគាត់អាចស្នើសុំបានបាទឥតគិតថ្លៃប៉ុន្តែដោយសារសមាជិកច្រើនមកដល់បច្ចុប្បន្នហើយយើងចំនួន download មានតែ100ទេអញ្ចឹងវាអត់គ្រាន់មួយថ្ងៃមួយថ្ងៃ download អត់គ្រប់គ្រាន់សម្រាប់ពួកគាត់ទេបាទអញ្ចឹងហើយក៏រៀបចំជាវីដេអូនេះជូនបងប្អូនយើងបាទដោយសារតែក្នុងក្រុមហ្នឹងតាំងពីបង្កើតមកវាជាង1ឆ្នាំហើយហើយបើនិយាយពីឯកសារនៅក្នុងក្រុមនេះគឺច្រើនមែនទែនអញ្ចឹងបងប្អូនមិនបាច់ស្នើសុំបងប្អូនគ្រាន់តែចូលទៅរកអីដែលខ្លួនចង់បានពីក្នុងក្រុមដែលបាន load download រួចហើយហ្នឹងក៏មិនដឹងយកទៅណាអស់ដែរប៉ុន្តែដោយឡែកបងប្អូនយើងមួយចំនួនគាត់អត់ទាន់សូវយល់អំពីការរកឯកសារក្នុងនឹងអ្នកខ្លះទៅគាត់ស្នើ file ឯកសារដដែលដដែលអញ្ចឹងណាវាធ្វើឲ្យខាតចំនួន download បាទសារគណនីយើងតិចហើយបច្ចុប្បន្ននេះគឺយើងនឹងគ្រោងនឹងទិញគណនីថ្មីថែមបាទដោយសារតម្រូវការខ្ពស់ហើយ admin យើងមានច្រើនគ្នាហើយឥឡូវយើងខ្វះខាតគណនីសម្រាប់ប្រើប្រាស់បាទអញ្ចឹងលុយដែលរៃអង្គាសមកហ្នឹងគឺប្រើសម្រាប់ក្រុមទៅវិញទេបាទមិនយកសម្រាប់ធ្វើមានបានអីទេតោះឥឡូវខ្ញុំនឹងបង្ហាញអំពីរបៀបទៅរកឯកសារដែលវាអាចមានហើយនៅក្នុងហ្នឹងហើយយើងចេះតែស្នើសុំជន់គ្នាដដែលៗធ្វើឲ្យខាតចំនួន download បាទអញ្ចឹងបងប្អូនចង់បានឯកសារដែលមានស្រាប់លក្ខណៈជាការ design file design poster ឬក៏ banner ស្អីស្អីហ្នឹងគឺវាមានក្នុងហ្នឹងហើយរូបភាពអីមានច្រើនណាស់បាទអញ្ចឹងករណីបងប្អូនខ្លះគឺគាត់ផ្ញើមកវាមាននៅក្នុងក្រុមហើយអញ្ចឹងយើងធ្វើម៉េចដើម្បីដឹងថាវាមានក្នុងក្រុមហើយឬក៏អត់អញ្ចឹងណាឥឡូវខ្ញុំឧទាហរណ៍ថាគាត់ចង់ download តាក់ទងទៅនឹងខ្មែរ New Year ណាឧទាហរណ៍អឺ poster ឬក៏ banner តាក់ទងទៅនឹងចូលឆ្នាំខ្មែរបាទអញ្ចឹងពេលដែលយើងអូសទៅយើងឃើញច្រើនណាស់នេះបាទ file តាក់ទងចូលឆ្នាំខ្មែរយើងឃើញទេ file ខ្លះគាត់ស្នើសុំមកវាប្រហាក់ប្រហែលគ្នាទេដដែលដដែលហ្នឹងបាទយើងមើលទៅហើយវាមានច្រើនណាស់នៅក្នុងក្រុមហ្នឹងហើយ file មួយហ្នឹងអាចក៏ដាក់សុំអ្នកនេះសុំហើយអ្នកនោះសុំទៀតអញ្ចឹងវាជាន់គ្នាបាទអញ្ចឹងធ្វើម៉េចទៅបើសិនបើយើងចង់ទៅរក file ចាស់ចាស់ឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំអូសនេះចុះបាទតាក់ទងទៅនឹងសង្ក្រានឆ្នាំថ្មីហើយតាក់ទងប្របែងទាញព្រាត់បាទអញ្ចឹងបងប្អូនគាត់ទម្លាក់លីងមកហើយលីងនេះវាផ្លាស់ប្ដូររាល់ថ្ងៃណាបាទវាអាចផ្លាស់ប្ដូរស្អែកខាងស្អែកទៅខុសគ្នាពីលីងហ្នឹងហើយប៉ុន្តែអីដែលមិនផ្លាស់ប្ដូរគឺឈ្មោះបាទអញ្ចឹងបងប្អូនអាច search អាឈ្មោះឧទាហរណ៍នេះខ្ញុំ copy text ហ្នឹងមកខ្មែរ New Year Festival សង្ក្រានអញ្ចឹងណាយើងចូលមក search អាកន្លែងនេះប្រអប់ search ហ្នឹងមកនៅក្នុងក្រុមហើយយើង paste វាមក control V មកយើងនឹងឃើញហើយឃើញអ្នកណាខ្លះដែលស្នើសុំ file មួយហ្នឹងបាទយើងឃើញម្នាក់នេះយេនស្ថាតបាទអញ្ចឹងណានេះស្រជនីអញ្ចឹងមកបាទនេះហ្នឹង file តែមួយទេហើយបងម្នាក់នេះក៏គាត់ស្នើបងម្នាក់នេះក៏ស្នើអ្នកនេះក៏ស្នើយើងមើលគាត់ស្នើ file ដូចដូចគ្នាអ្នកនេះក៏ស្នើដែរអញ្ចឹងកាលណាតែយើងទម្លាក់មកឲ្យខ្ញុំចេះតែ download រហូតដដែលដដែលវាខាតអាអីដែលថ្មីថ្មីដែលយើងត្រូវ download ឃើញទេតោះ file មួយហ្នឹងក៏ស្នើចូល10 20នាក់បាត់ហើយហ្នឹងបាទអញ្ចឹងបងប្អូនអាចទៅសេចំណងជើងនៅខាងលើហ្នឹងមកហើយយើងស្វែងរកទៅវានឹងឃើញថាអ្នកណាខ្លះបានស្នើសុំបាទតន់ណាឬក៏យើងមិនទៅសេទាំងអស់យើងគ្រាន់តែទៅសេឧទាហរណ៍ក្បាច់ខ្មែរក្បាច់ក្បាច់អញ្ចឹងណាក្បាច់ខ្មែរបាទក៏យើងទៅសេក្បាច់ខ្មែរអញ្ចឹងវាមានច្រើននៅក្នុងនឹងអញ្ចឹងបងប្អូនករណីពេលខ្លះគ្រាន់តែថាខ្ញុំចង់ដូចចង់បានក្បាច់ខ្មែរគ្រាន់តែចូលមកក្នុងក្រុមហើយយើងស្វែងរកទៅយើងនឹងឃើញហើយ file ហ្នឹងយើងមើលកន្លែង reply ហ្នឹងខ្ញុំ reply ជូនគាត់មានបែបនេះអញ្ចឹងទៅបាទអញ្ចឹងដដែលដដែលហ្នឹងអ្នកខ្លះគាត់ស្នើសុំមកវាជាន់គ្នានេះឃើញទេហាក់ផែគ្នាអញ្ចឹងហើយបើយើងគិតថាយើងទទួលយកបានយើងយកអា file ហ្នឹងទៅមិនបាច់ដាក់ស្នើ link ថ្មីក៏បានឬក៏អាឯកសារមួយហ្នឹងវាថ្មីអញ្ចឹងយើងអាចដាក់ link ហ្នឹងចូលមកកុំឲ្យវាអឺដាក់អាចាស់ដែលមានជាន់ជាន់គ្នាខ្ញុំចង់និយាយបែបហ្នឹងណាបាទនេះមើលមានច្រើនអញ្ចឹងបងប្អូនគ្រាន់តែចូលមក ហើយមើលទៅបើថាទទួលយកបានយើងទៅមើលអា file ដែលខ្ញុំ download ជូនហ្នឹងទៅបាទហើយយើងយក file ហ្នឹងមកប្រើប្រាស់តែម្ដងបាទតែបើអត់មាននៅក្នុងក្រុមទេអាចទម្លាក់ link សារថ្មីបានអញ្ចឹងមុននឹងយើងស្នើសុំសូមឲ្យសមាជិកទាំងអស់ជួយពិនិត្យមើលត្រង់នឹងដែរបាទហើយមកដល់បច្ចុប្បន្ននេះគឺយើងបាទមានគ្នាច្រើននេះមកដល់មួយ plate នេះគឺមានទម្លាក់ហើយ file មួយនេះខ្ញុំគិតថាដូចជាធ្លាប់មានអញ្ចឹងណាខ្ញុំចង់ select នេះ select មក Ctrl C ហើយខ្ញុំមកដាក់កន្លែងនេះ Ctrl V អញ្ចឹងវាឃើញតែមួយអញ្ចឹងមានន័យថា file មួយនេះខ្ញុំអត់ដែល download ទេអញ្ចឹងខ្ញុំអាច download ជូនគាត់បានប៉ុន្តែបើធ្លាប់ download ហើយបងប្អូនអាចទៅយក file ចាស់ហ្នឹងមកបាទគ្រាន់តែធ្វើការ search ដូចខ្ញុំមិញមកបាទបាទនេះមួយនេះបាទអញ្ចឹងយើង download ជូនអញ្ចឹងដែលអត់គិតថ្លៃទេហើយសួរ admin បានប្រភពថវិកាមកពីណាអ្នកខ្លះក៏អត់ជឿថាមិនដែលអត់មានអ្នកឧបត្ថម្ភហើយមិនអង្គុយ download ឲ្យគេអត់គិតលុយអញ្ចឹងទេបាទជាក់ស្ដែងគឺយើងអត់មានប្រភពចំណូលទេក្នុងក្រុមហ្នឹងអ្នកចូលរួមដឹងហើយបាទខ្ញុំអត់មានការគ្រប់គ្រងពីបងប្អូនទាំងអស់គ្នាទេលក្ខណៈថាអត់បានស្នើសុំឲ្យជួយទេបាទហើយប៉ុន្តែសួរចុះបើសមាជិកទាំងអស់គាត់ចង់ចូលរួមជាថវិកាឲ្យបានទេបាទបានណារីករាយបាទចង់ជួយគឺរីករាយណាស់បាទបានជួយហ្នឹងប៉ុន្តែបើថាឲ្យខ្ញុំទៅស្នើសុំបងប្អូនហ្នឹងសុំលុយថ្លៃកាហ្វេថ្លៃអីខ្ញុំអត់សុំទេតែបើថវិកាសួរថាចង់បានអត់អ្នកណាក៏គេចង់បានលុយដែរគាត់ថារបៀបនៃការចង់បានផ្សេងផ្សេងគ្នាហើយខ្ញុំបង្កើតក្រុមនេះលក្ខណៈជាការស្រឡាញ់អាណិតពេញចិត្តបាទដល់បងប្អូនទាំងអស់គ្នាដែលគាត់ខ្វះខាតបាទសម្រាប់បងប្អូនដែលខ្វះខាតមិនមានលទ្ធភាពទៅទិញ license premium account premium មកប្រើប្រាស់ហ្នឹងគាត់អាចចូលរួមទៅហើយស្នើសុំសម្រាប់ការងារផ្ទាល់ខ្លួនហ្នឹងទៅបាទហើយបងប្អូនយកទៅរកស៊ីអីរកស៊ីទៅខ្ញុំអត់ខ្វល់ជាមួយទេហើយខ្ញុំគិតថាជាសកម្មភាពជាទឹកចិត្តរបស់ខ្ញុំចង់ជួយបងប្អូនហើយបងប្អូនចង់ជួយខ្ញុំវិញក៏ OK តែបើអត់ជួយទេខ្ញុំក៏អត់ខឹងដែរណានឹងនិយាយឲ្យមានហើយប៉ុន្តែថាសួរមានការគ្រប់គ្រងមាន sponsor មានអីគឺយើងអត់មានទេគឺយើងចំណាយផ្ទាល់ខ្លួនទាំងស្រុងតែម្ដងទាំងពេលវេលាទាំងថវិកាដោយការអាណិតស្រឡាញ់ដូចខ្ញុំថាអញ្ចឹងបាទអញ្ចឹងបើបងប្អូនចង់ចូលរួមជាមួយក្រុមខ្ញុំបាទអាចចូលរួមបានហើយក្នុងក្រុមក៏មានលក្ខខណ្ឌមួយចំនួនដែរគឺយើងអត់ download តាក់ទងទៅនឹងស្រាតាក់ទងបរិយតាក់ទងលបែងស៊ីសងហើយអីដែលខុសច្បាប់អីហ្នឹងគឺយើងអត់ download ទេបាទហើយបរទេសគឺយើងអត់ទទួលទេក្រុមនេះព្រោះខ្មែរយើងក៏ខ្ញុំរកពេលជួយអត់ចង់បានដែរហើយឲ្យតែខ្ញុំទៅជួយបរទេសទៀតខ្ញុំអត់មានពេលទេអញ្ចឹងបងប្អូនខ្មែរអាចចូលរួមបានហើយការសរសេរនៅក្នុងក្រុមសូមឲ្យសរសេរអក្សរខ្មែរទាំងអស់មកបើអាចទៅរួចណាពាក្យណាវានៅអង់គ្លេសក៏នៅទៅប៉ុន្តែសូមសរសេរជាភាសាខ្មែរហ្នឹងហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាមើលវីដេអូនេះដល់ចប់បាទហើយយើងអាចបន្តនៅក្នុងក្រុមនឹងបានហើយយើងត្រូវការទិញគណនីថ្មីអញ្ចឹងបងប្អូនចង់ចូលរួមយើងអាចចូលរួមបាននេះបាទព្រោះគណនីមួយអត់គ្រាន់ទេនិយាយតាមត្រង់100ហ្នឹង download តែមួយកណាត់ថ្ងៃឬក៏ដល់ម៉ោង3ម៉ោង4យើងថ្ងៃខ្លះខ្លះដល់ហ្នឹងអស់គ្រប់100ហ្មងភាសាយើងច្រើនគ្នាពេកបាទអញ្ចឹងបើសិនបើចង់ចូលរួមទិញគណនីថ្មីដើម្បីបន្តក្រុមហ្នឹងឲ្យមានលូនបន្តិចឲ្យប្រើប្រាស់បានច្រើនបន្តិចអាហ្នឹងបងប្អូនចូលរួមទៅហើយចូលរួមហ្នឹងអត់បខំទៀតបានតាមការស្ម័គ្រចិត្តជាទឹកចិត្តចិត្តចិត្តបងប្អូនចង់ចូលរួមក៏យើងចូលរួមទៅបើអត់ក៏អត់ទៅតែបើចូលរួមល្អណាព្រោះយើងខ្វះខាតច្រើនក្នុងក្រុមណាហើយ admin ដែលជួយហ្នឹងគឺអត់មានថវិកាឧបត្ថម្ភពួកគាត់ទេគឺគាត់ជួយដោយទឹកចិត្តដោយបេះដូងរបស់គាត់ហ្មងហើយខ្ញុំក៏ល្អែងចិត្តដែរសម្រាប់ខ្ញុំអ្នកឯងវាមិនសូវអីគាត់ថា admin ផ្សេងគាត់ជួយដែរណាអញ្ចឹងបើសិនបងប្អូនយើងមានការឧបត្ថម្ភអីក៏វាជារឿងមួយដែលល្អដែរបាទប៉ុន្តែបើអត់ទេក៏អត់ទៅអានឹងមិនដឹងធ្វើម៉េចទេបាទអញ្ចឹងវីដេអូខ្ញុំបង្ហាញប៉ុណ្ណឹងអីដែលសំខាន់ខ្ញុំចង់បង្ហាញថាបងប្អូនទៅរក file ចាស់ចាស់ហ្នឹងទៅរកមិនណាបាទកុំឲ្យពិបាកដាក់មកដដែលយើងខាតចំនួន download ខាតពេលអញ្ចឹងណាហើយ file free អីមិនបាច់ដាក់មកទេបាទមិនបាច់ដាក់ free អា file free download ខ្លួនឯងទៅកុំឲ្យរំខានក្រុមព្រោះពេលខ្លះ file ខ្លះវាដូចខ្ញុំពេលខ្លះខ្ញុំអត់មានអ៊ីនធឺណិតទេខ្ញុំប្រើនៅលើទូរស័ព្ទហើយប្រើលើទូរស័ព្ទបងប្អូនដឹងហើយជួនកាលវាអត់មានសេវាហើយ file 2 300 មេដាក់មកទៅ download វាយូរវាខាតពេលហើយវាអស់អាលុយនឹងវាច្រើនទៀត free សោះហ្នឹង download ខ្លួនឯងបានក៏ down ទៅបាទហើយបើសិនបើ premium ទេយើងដាក់មកហើយបើ file ធំធំអានឹងធ្វើម៉េចទេជួនកាលវាយូរទៅតាមហ្នឹងបាទបើមាន Wi-Fi វាមិនអីទេពេលខ្លះសេវាទូរស័ព្ទយឺតណាហើយនិយាយតាមត្រង់តាំងពីបង្កើតក្រុមមកដល់ឥឡូវគឺទូរស័ព្ទខ្ញុំមួយឆ្នាំជាងហ្នឹងគឺឆេះអេក្រង់មួយហើយថ្មខូចថ្មមិនមែនត្អូញត្អែខ្ញុំនិយាយឲ្យបងប្អូនបានដឹងណាកុំព្យូទ័រក៏មានបញ្ហាដែរដោយសារអីវា stand by វាប្រឈរចោលសឹងថា12ម៉ោងពេញមួយថ្ងៃមិនមែន12ទេចូល16 18ម៉ោងហើយមួយថ្ងៃ អញ្ចឹងថ្មទូរស័ព្ទគឺសឹងថាភ្លឺរហូតអេក្រង់ទូរស័ព្ទអត់សម្រាប់ទេមកដល់ឥឡូវខូចអេក្រង់ខូចថ្មខូចទូរស័ព្ទអស់មួយបាទប៉ុន្តែខ្ញុំគិតថាខ្ញុំលះបង់ហ្នឹងអាចជួយបងប្អូនបានច្រើនបាទអរគុណច្រើនបាទជួបគ្នាប៉ុណ្្នឹងទៅហើយបើអាចយើងនឹងមានវីដេអូក្រោយៗទៀតបាទអរគុណសម្រាប់ការទស្សនាបាទអរគុណសូមជម្រាបលា។